Masa susu. Susu. Thank you.
kan nih. Ini tuh betul lah ini. Ah, kan senang. Nah. Iya. Rauh itu, keril. Ini lo cahaya kaya, kaya sap. Nah, kamu itu kan kan senang. Ya, nah,
បានទេយកខ្លះមកតាមបាច់លើដៃទេខ្លះលើជាងបាល់តារចនានេះបាំងវីដេអូតាគំនិតណាដែលបាទអរឯងខ្ញុំឈរណាយ៉ាងណាខ្ញុំចាំមកណាខ្ញុំមិនបាក់ទេណាខ្ញុំអនុញ្ញាតមកទៀតខ្ញុំមិនដែរណាណាគាត់ហើយខ្ញុំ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 ទុកវាចាំងពលឺពេកវាថតអត់ច្បាស់សោះអង្គុយចាំងតែប្រអួតក៏ភ្លឺទៅចាំងមើលច្បាស់សិក្សាឧទាហរណ៍រួចបិទសំណុកលើក៏ជាไปตามไปนะ
អស់ត្រឹមនឹងដែរហើយខ្ញុំអត់អត់មានទេSắp đã đọc mùi cháy nhà sờ, hơi buồn.